្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជានិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយព្រមទាំងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាបានអញ្ជើញធ្វើដំណើរតាមយន្តហោះពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាចុះចតនៅចំណតអាកាសយានដ្ឋានអន្តរជាតិហានេដាទីក្រុងតូក្យូប្រទេសជប៉ុនប្រកបដោយសុវត្ថិភាពកាលពីវេលាម៉ោង 15:30 នាទីម៉ោងនៅទីក្រុងតូក្យូប្រទេសជប៉ុនត្រូវនឹងម៉ោង 13:30 នាទីម៉ោងនៅព្រះរាជាណាចក្រកម្ពុជាដើម្បីចូលរួមសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសេនដៃប្រទេសជប៉ុនដែលនឹងប្រារព្ធធ្វើឡើងពីថ្ងៃទី14ដល់ថ្ងៃទី18ខែមីនាឆ្នាំ2015វត្តមាននៃការអញ្ជើញដល់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់ត្រូវបានការធ្វើគិរវកិច្ចស្វាគមន៍យ៉ាងស្និទ្ធស្នាលរាក់ទាក់បំផុតពីឯកឧត្តមកាហ្ស៊ូយូគីណាកាណេអនុរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនឯកឧត្តមហោមនីរដ្ឋឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសជប៉ុនព្រមទាំងវត្តមានឯកឧត្តមលោកជំទាវជាឥស្សរជនជាន់ខ្ពស់ជប៉ុនកម្ពុជាជាច្រើនរូបដំណើរនៃការអញ្ជើញទៅចូលរួមសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសេនដៃប្រទេសជប៉ុននៅពេលនេះគឺឆ្លើយតបតាមការអញ្ជើញពីឯកឧត្តមស៊ិនហ្សូអាបេនាយករដ្ឋមន្ត្រីជប៉ុននិងឯកឧត្តមបានគីមុនអគ្គលេខាធិការអង្គការសហប្រជាជាតិតាមកម្មវិធីដែលបានគ្រោងទុកនៅព្រឹកថ្ងៃទី14ខែមីនាមុនពិធីបើកសន្និសីទពិភពលោកលើកទី3ស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏ដូចជាបណ្ដាប្រមុខរដ្ឋាភិបាលនៃប្រទេសនានាលើពិភពលោកដែលអញ្ជើញចូលរួមសន្និសីទពិភពលោកលើកទី3ស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនិងអញ្ជើញចូលរួមក្នុងព្រះរាជពិធីសវនកម្មជាមួយព្រះចៅអធិរាជអាគីហិតូនិងអធិរាជិនីមីឈីកូនៃប្រទេសជប៉ុនដូចគ្នានឹងបណ្ដាប្រមុខរដ្ឋាភិបាលដទៃទៀតដែរនោះសម្ដេចតេជោនាយករដ្ឋមន្ត្រីនឹងថ្លែងសន្ទរកថាគន្លឹះនៅក្នុងពិធីបើកសន្និសីទពិភពលោកលើកទី3ស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយក្រៅពីការអញ្ជើញចូលរួមសន្និសីទពិភពលោកលើកទី3នោះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏នឹងជួបពិភាក្សាទ្វេភាគីជាមួយឯកឧត្តមស៊ិនហ្សូអាបេនាយករដ្ឋមន្ត្រីជប៉ុនឯកឧត្តមបានគីមុនអគ្គលេខាធិការអង្គការសហប្រជាជាតិរួមទាំងថ្នាក់ដឹកនាំជប៉ុននិងថ្នាក់ដឹកនាំពិភពលោកជាច្រើនរូបទៀតលោកស្រីទូរទស្សនិកជនជាទីមេត្រីចំពោះព័ត៌មានពិស្ដាស្ដីពីសកម្មភាពរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញចូលរួមសន្និសីទពិភពលោកលើកទី3ស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសេនដៃប្រទេសជប៉ុនអ្នកយកព័ត៌មានពិសេសរបស់អគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជានឹងរាយការណ៍ជូនទស្សនាជាបន្តបន្ទាប់ទៅទៀតអាស្រ័យហេតុនេះសូមអញ្ជើញរងចាំទស្សនាដោយមេត្រីសូមអរគុណនៅរាត្រីថ្ងៃទី13ខែមិនិលដែលជាថ្ងៃទី1នៃការស្នាក់អាស្រ័យបំពេញបេសកកម្មការងារនៅទីក្រុងតូក្យូប្រទេសជប៉ុនដើម្បីចូលរួមសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសេនដៃឯកឧត្តមហ្វូមីអាគីតាកាហាស៊ីអតីតឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជានិងជាប្រធានសមាគមកម្ពុជាជប៉ុនរៀបចំពិធីអាហារពេលល្ងាចជាមហាកិត្តិយសជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូឯកឧត្តម Naga Gavachi Hiro ប្រធានក្រុមប្រឹក្សាផ្លាស់ប្ដូរមិត្តភាពអន្តរជាតិមានប្រសាសន៍សម្ដែងនៅការរីករាយដោយសារបានជួបសម្ដេចតេជោសាជាថ្មីនៅទីក្រុងតូក្យូឯកឧត្តមមានប្រសាសន៍បន្តទៀតថាប្រទេសយើងទាំងពីរមានប្រវត្តិសាស្ត្រជាមួយគ្នាមានអាយុកាលជាង400ឆ្នាំមកហើយនិងមានទំនាក់ទំនងល្អរហូតមកដល់បច្ចុប្បន្នហើយអ្វីដែលធ្វើឲ្យប្រទេសយើងទាំងពីរមានទំនាក់ទំនងគ្នាកាន់តែប្រសើរឡើងថែមទៀតនោះគឺប្រទេសជប៉ុនបានរួមចំណែកជួយស្ដារនិងអភិរក្សនៅបណ្ដាប្រាសាទមួយចំនួនក្នុងប្រទេសកម្ពុជាឯកឧត្តម Naga Gava ក៏បានថ្លែងនៅការគោរពការសរសើរនិងវិនិច្ឆ័យខ្ពស់ចំពោះ
កំណើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដែលរក្សានៅកំណើនជាង7%ក្នុងមួយឆ្នាំដែលនោះគឺជាការប្តេជ្ញាចិត្តយ៉ាងមុតមមរបស់សម្ដេចក្នុងការជំរុញកំណើនសេដ្ឋកិច្ចកាត់បន្ថយភាពក្រីក្រនិងការអភិវឌ្ឍប្រទេសប្រកបដោយនិរន្តរភាពបំផុតនោះ ឯកឧត្តមប្រធានមានប្រសាសន៍បន្តថាក្រមប្រសាសន៍ផ្លាស់ប្តូរមិត្តភាពអន្តរជាតិរបស់ឯកឧត្តមបានភ្ជាប់នៅទំនាក់ទំនងជាមិត្តភាពជាមួយនឹងបណ្ដាប្រទេសនានាលើសកលលោកនិងសម្បូរទៅដោយបញ្ញវន្តវ័យក្មេងតាមរយៈឯកឧត្តមមានការរីករាយខ្លាំងណាស់ក្នុងការបង្កើនកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសកម្ពុជាដើម្បីជួយគ្នាទៅវិញទៅមកក្នុងគោលបំណងជួយដល់យុវជនជំនាន់ក្រោយរបស់យើង កាន់តែមានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការជាមួយគ្នាឲ្យកាន់តែប្រសើរឡើងសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាសម្ដេចពិតជាមានការរីករាយខ្លាំងណាស់ដោយបានអញ្ជើញមកទីក្រុងតូក្យូប្រទេសជប៉ុនសារជាថ្មីម្ដងទៀតដើម្បីចូលរួមសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយដែលនឹងប្រព្រឹត្តធ្វើឡើងនៅទីក្រុងសិនដៃនៅថ្ងៃទី14មីនា សម្ដេចតេជោមានប្រសាសន៍បន្តថាវត្តមានរបស់សម្ដេចមកកាន់ប្រទេសជប៉ុននៅពេលនេះមិនគ្រាន់តែផ្ដល់ឱកាសឲ្យរូបសម្ដេចធ្វើការជាមួយនឹងភាគីជប៉ុននិងថ្នាក់ដឹកនាំកម្ពុជារបស់ពិភពលោកដែលតាក់ទិនទៅនឹងការរិះរោបវិធានការរួមគ្នាក្នុងការទប់ស្កាត់និងការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយដែលកំពុងតែគំរាមកំហែងមកលើមនុស្សជាតិលើពិភពលោកប៉ុណ្ណោះទេប៉ុន្តែ វត្តមានរបស់សម្ដេចមកកាន់ប្រទេសជប៉ុននៅពេលនេះគឺក្នុងន័យដើម្បីផ្ដល់ឱកាសឲ្យរូបសម្ដេចបានជួបប្រស្រ័យជាមួយនឹងថ្នាក់ដឹកនាំជប៉ុនក្នុងគោលបំណងពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកម្ពុជាជប៉ុនឲ្យកាន់តែរឹងមាំទ្វេឡើងថែមទៀតសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាសម្ដេចបានសរសេរសម្បត្តិជូនឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនដើម្បីគោរពអញ្ជើញឯកឧត្តមគូមូរ
chia cân nặng bạc can làm nai đôi khía sấm đau thưa chàng nà chấm rôn tâm nét tâm nong nâng cách xã phát cho bắt cá nơi cân nặng bạc can làm nai từng pí can test ở một lang thèm tiệt khấn ông pithi đam miên athenai nu đái sấm đại đại chủ nyu ở tham trai ban in chơi nom chong nơi rupee ban chiết cơ đa prạ Ramroy Real ប្រភេទថ្មី ដែល មាន រូប សញ្ញា Spin Kizuna និង Spin Zubasa ដែល បាន បោះ ពុម្ព ឲ្យ ធ្វើ ចរាចរ កាល ពី ថ្ងៃ ទី 14 ខែ មករា ឆ្នាំ 2015 ក្នុង ឱកាស នៃ ការ ត មុខ ដំណ Spin អ្នក លឿង និង ដែល ត្រូវ បាន ប្រសិទ្ធ នាម ថា Spin Zubasa ឧបត្ថម្ភ ជូន ដល់ អាយដំ ជា ឥស្សរជន ជប៉ុន ដែល មាន វត្តមាន នៅ ក្នុង រាត្រី កាល នេះ ផង ដែរ私は、中根外務大臣政務官を通じてですね、この紙幣1枚を安倍総理の方に送りをいたしました。ありがとうございます。そして、日韓ボジアの友好関係を祝福をいたしたいと思います。 សន្និសីទពិភពលោកលើកទី 3 របស់អង្គការសហប្រជាជាតិស្តីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយបានប្រារព្ធពិធីបើកជាផ្លូវការនៅព្រឹកថ្ងៃទី 14 ខែមីនា
និងបន្តរបៀបវិរៈរបស់ខ្លួនរហូតដល់ថ្ងៃទី18ខែមីនាសន្និសីទដ៏មានសារៈសំខាន់នេះបានប្រារព្ធធ្វើឡើងនៅទីក្រុងសិនដៃដែលជាទីក្រុងគំរូរបស់ខេត្តមីយ៉ាគីរបស់ប្រទេសជប៉ុនសន្និសីទពិភពលោកលើកទី3នេះត្រូវបានការយាងចូលរួមពីព្រះចៅអធិរាជព្រះចៅអធិរាជនៃជប៉ុនឯកឧត្តមបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនស៊ិនស៊ូអាបេព្រមទាំងប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលរដ្ឋមន្ត្រីតំណាងរាស្ត្របណ្ឌិតសភាអង្គការមិនមែនរដ្ឋាភិបាលសង្គមស៊ីវិលនិងបានទាក់ទាញអ្នកចូលរួមប្រមាណ 8,000 នាក់អញ្ជើញចូលរួមនៅក្នុងព្រឹត្តិការណ៍ពាក់ព័ន្ធនិងសាធារណៈដែលភ្ជាប់ទៅនឹងសន្និសីទពិភពលោកនេះប្រទេសជប៉ុននិងអង្គការសហប្រជាជាតិបានរៀបចំសន្និសីទពិភពលោកចំនួន2លើករួចមកហើយនៅក្នុងប្រទេសជប៉ុនក្នុងនោះលើកទី1សន្និសីទពិភពលោកស្តីពីការកាត់បន្ថយគ្រោះមហន្តរាយនៅទីក្រុងយូកូហាម៉ានៅក្នុងឆ្នាំ1994និងលើកទី2នៅក្នុងខេត្តយូកូនៅក្នុងឆ្នាំ2005និងពេលនេះគឺជាលើកទី3តែជប៉ុនបានធ្វើជាម្ចាស់ផ្ទះក្នុងការរៀបចំនៅសន្និសីទពិភពលោកដ៏មានសារៈសំខាន់នេះថ្លែងនៅក្នុងពិធីបើកសន្និសីទពិភពលោកលើកទី3ស្តីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយឯកឧត្តមបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិមានប្រសាសន៍ថាពេលនេះគឺពេលដែលយើងទាំងអស់គ្នាធ្វើការផ្លាស់ប្តូរបទពិសោធន៍និងយោបល់ពីគ្នាទៅវិញទៅមកជំវិញការប្រែប្រួលអាកាសធាតុនិងគ្រោះមហន្តរាយឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិមានប្រសាសន៍ចាត់ទុកថាការប្រែប្រួលអាកាសធាតុនិងគ្រោះមហន្តរាយគឺជាបញ្ហាប្រឈមដែលយើងទាំងអស់គ្នាត្រូវតែរួមគ្នារិះរកនៅវិធានការសមស្របណាមួយនៅក្នុងការទប់ស្កាត់និងការបន្ថយនៅហានិភ័យដែលបាននឹងកំពុងកើតមានឡើងនៅលើពិភពលោកយើងនេះឯកឧត្តមអគ្គលេខាធិការក៏បានស្នើឲ្យមានការពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសនិងប្រទេសក្នុងការផ្លាស់ប្តូរព័ត៌មានពីគ្នាទៅវិញទៅមកពិសេសការពង្រឹងកិច្ចសហប្រតិបត្តិការក្នុងប្រព័ន្ធបច្ចេកវិទ្យាដែលបន្សាំទៅនឹងបម្រែបម្រួលអាកាសធាតុនិងការខិតខំតស៊ូទប់ទល់នឹងគ្រោះមហន្តរាយឯកឧត្តមអគ្គលេខាធិការក៏បានគូបញ្ជាក់ដែរថានេះគឺជាការប្រកាសអាសន្នមួយដល់បណ្ដាប្រទេសទាំងអស់នៅលើពិភពលោកពិសេសបណ្ដាប្រទេសនៅតាមបណ្ដាកោះឲ្យបន្តការយកចិត្តទុកដាក់រួមគ្នាក្នុងការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយដែលនឹងកើតមានឡើងនៅចំពោះមុខនៅក្នុងពិធីបើកសន្និសីទនោះដែរឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនស៊ិនស៊ូអាបេបានប្រកាសនៅការបង្កើតគំនិតព្រួយផ្ដើមកិច្ចសហប្រតិបត្តិការសិនដៃដោយផ្ដោតលើការយកចិត្តទុកដាក់លើចំណុចសំខាន់ៗចំនួន3គឺការផ្ដល់ជំនួយមិនមែនជាវត្ថុជំនួយជាវត្ថុនិងការលើកស្ទួយកិច្ចសហប្រតិបត្តិការតំបន់និងអន្តរជាតិនៅក្នុងគំនិតព្រួយផ្ដើមដ៏មានសារៈសំខាន់នេះឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនបានមានប្រសាសន៍ជំនួយគិតជាទឹកប្រាក់ចំនួន 4,000 លានដុល្លារក្នុងការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយរួមទាំងការជួយបណ្ដុះបណ្ដាលដល់មន្ត្រីបុគ្គលិកចំនួន 40,000 នាក់ផ្សេងទៀតក្នុងការគ្រប់គ្រងគ្រោះមហន្តរាយក្នុងសន្ទរកថាគន្លឹះនោះដែរឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនក៏បានគូសបញ្ជាក់ពីការកសាងឡើងវិញ3គឺការកសាងឡើងវិញការកសាងឲ្យបានល្អប្រសើរជាងមុននិងការកសាងនៅជំនឿទុកចិត្តជាមួយគ្នានេះឯកឧត្តមនាយករដ្ឋមន្ត្រីក៏បានស្នើឲ្យមានការផ្លាស់ប្តូរនៅបទពិសោធន៍ក្នុងចំណោមបណ្ដាប្រទេសដែលបានអញ្ជើញចូលរួមទាំងអស់ឯកឧត្តមនាយករដ្ឋមន្ត្រីក៏បានផ្ដល់នូវសារៈសំខាន់ខ្លាំងណាស់ដល់បណ្ដាមេដឹកនាំពិភពលោកទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងសន្និសីទដ៏មានសារៈសំខាន់នេះកម្មវត្ថុចំនួន5នឹងត្រូវលើកយកមកពិភាក្សានៅក្នុងសន្និសីទដ៏មានសារៈសំខាន់នេះក្នុងនោះទី1បញ្ចប់ការវិដំឡៃនិងពិនិត្យឡើងវិញនៅការអនុវត្តផែនការសកម្មភាពខេត្តយូកូដើម្បីកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយឆ្នាំ 2005-2015 Yugo Framework for Action HFA ទី2ពិនិត្យពិចារណាទៅលើបទពិសោធន៍ទាំងឡាយដែលទទួលបានតាមរយៈការអនុវត្តយុទ្ធសាស្ត្រនិងផែនការដែលមានគោលដៅកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយដែលបានអនុវត្តដោយស្ថាប័ននៅថ្នាក់ជាតិនិងនៅថ្នាក់តំបន់និងពិនិត្យពិចារណារាល់អនុសាសន៍ដែលលើកឡើងដោយស្ថាប័នទាំងអស់នេះ
ហើយក៏មានគំនិតពិចារណាទៅលើកិច្ចព្រមព្រៀងនៅថ្នាក់តំបន់ដែលជាកិច្ចព្រមព្រៀងសំស្របនៅក្នុងក្របខ័ណ្ឌនៃផែនការសកម្មភាព HFA 3 អនុម័តផែនការសកម្មភាពសម្រាប់ការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅក្រៅឆ្នាំ2015 4កំណត់រកឲ្យឃើញនៅបែបបត់នៃការធ្វើកិច្ចសហប្រតិបត្តិការដោយផ្អែកលើការប្រាជ្ញាចិត្តថានឹងអនុវត្តផែនការសកម្មភាពក្រោយឆ្នាំ2015ដើម្បីកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនិងទី5កំណត់យកបែបបត់នានាសម្រាប់ការត្រួតពិនិត្យឡើងវិញដោយទៀងទាត់ចំពោះការអនុវត្តនៅផែនការសកម្មភាពនៅក្រោយឆ្នាំ2015ដើម្បីកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយគណៈប្រតិភូទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងសន្និសីទពិភពលោកលើកទី3នេះនឹងធ្វើការពិភាក្សាលម្អិតអំពីក្របខ័ណ្ឌការងារថ្មីរបស់អង្គការសហប្រជាជាតិសម្រាប់យកទៅជំនួសឲ្យ HFA ដែលបានអនុម័តកាលពី10ឆ្នាំមុនសេចក្តីព្រៀងបឋមនៃក្របខ័ណ្ឌការងារថ្មីនៅក្រៅឆ្នាំ2015ស្តីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយដែលព្រៀងឡើងដោយសហប្រធាននៃគណៈកម្មាធិការរៀបចំអង្គសន្និសីទពិភពលោកលើកទី3នេះនឹងខ្ល้ายជាឯកសារគន្លឹះនៃការពិភាក្សានៅក្នុងសន្និសីទរយៈពេល4ថ្ងៃនេះសេចក្តីព្រៀងបឋមនោះនឹងកំណត់នៅការងារអតិភិបចំនួន4គឺទី1ការយល់ដឹងអំពីហានិភ័យនៃគ្រោះមហន្តរាយទី2ការពង្រឹងអភិបាលកិច្ចនិងស្ថាប័ននានាដើម្បីគ្រប់គ្រងហានិភ័យនៃគ្រោះមហន្តរាយទី3ការដាក់ទុនវិនិយោគលើភាពអាចធន់បាននៅក្នុងវិស័យសេដ្ឋកិច្ចសង្គមវប្បធម៌និងបរិស្ថាននិងទី4ការលើកកម្ពស់ការត្រៀមខ្លួនដើម្បីឆ្លើយតបឲ្យមានប្រសិទ្ធភាពនឹងការត្រឡប់ទៅស្ថាបនាឲ្យមានលក្ខណៈល្អប្រសើរនៅក្នុងការស្ដារនិងកសាងឡើងវិញគ្រោះមហន្តរាយទាំងពីរប្រភេទនេះអាចបង្កហានិភ័យដល់ធនធានដូចគ្នាប្រសិនបើគ្មានវិធានការត្រឹមត្រូវសម្រាប់ទប់ស្កាត់នោះទេហេតុដូច្នេះទើបបានជាពិភពលោកខិតខំប្រឹងប្រែងដាក់ចេញជាវិធានការ HFA សម្រាប់ឆ្នាំ 2005-2015ហើយនឹងកំពុងត្រៀមអនុម័តវិធានការថ្មីឬហៅក្របខ័ណ្ឌការងារដើម្បីកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយដំណាក់កាលទី2 HFA 2សម្រាប់ទប់ស្កាត់គ្រោះមហន្តរាយនៅក្នុងអំឡុងពី10ទៅ15ឆ្នាំខាងមុខគ្រោះមហន្តរាយដែលបង្កឡើងដោយធម្មជាតិក្នុងរយៈពេល1ទសវត្សរ៍ចុងក្រោយនេះគ្រោះធម្មជាតិមានដូចជាខ្យល់ព្យុះទឹកជំនន់រាំងស្ងួតព្យុះព្រិលសត្វតែមានការកើនឡើងយ៉ាងខ្លាំងក្លារហូតធ្វើឲ្យពិភពលោកមានការព្រួយបារម្ភនៅក្នុងចន្លោះពីឆ្នាំ2002ដល់ឆ្នាំ2011គ្រោះមហន្តរាយចំនួន4130ត្រូវបានកត់ត្រាដែលបង្កឡើងដោយធម្មជាតិនៅជុំវិញពិភពលោកហើយបានបណ្ដាលឲ្យមនុស្សជាង1,100,000អ្នកស្លាប់បាត់បង់ជីវិតនិងខាតបង់ទ្រព្យសម្បត្តិជាង11,195,000,000ដុល្លារអាមេរិកសូមបញ្ជាក់ដែរថាសន្និសីទពិភពលោកលើកទី3ស្តីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនេះនឹងបន្តកិច្ចពិភាក្សាការងាររបស់ខ្លួននៅក្នុងរយៈពេល3ថ្ងៃបន្តទៀតដោយគ្រោងនឹងបញ្ចប់នៅថ្ងៃទី18ខែមីនាជាមួយគ្នានេះប្រធានសន្និសីទនឹងចេញសេចក្តីប្រកាសរួមស្តីពីលទ្ធផលនៃសន្និសីទពិភពលោកលើកទី3នេះផងដែរសូមបញ្ជាក់ដែរថានៅក្នុងសន្និសីទពិភពលោកលើកទី3នេះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីថ្លែងសន្ទរកថាគន្លឹះដោយរូបសម្ដេចយល់ឃើញថាយើងទាំងអស់គ្នាត្រូវផ្ដោតអធិភាពទៅលើការអនុវត្តកិច្ចការសំខាន់ៗមួយចំនួនរួមមានទី1ការពង្រឹងស្ថាប័ននិងការបង្កើតក្របខ័ណ្ឌច្បាប់បទបញ្ញត្តិនិងយន្តការគ្រប់គ្រងគ្រោះមហន្តរាយនៅគ្រប់កម្រិតទាំងអស់ដោយផ្អែកលើស្ថានភាពជាក់ស្ដែងរបស់ប្រទេសនីមួយៗក៏ដូចជាការផ្ដល់នូវការគាំទ្របន្ថែមទៀតដល់ការខិតខំធ្វើសមាហរណកម្មទាំងក្នុងកម្រិតតំបន់និងពិភពលោកទី2ការបង្កើននិងពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការអន្តរជាតិក្នុងការគ្រប់គ្រងគ្រោះមហន្តរាយពិសេសការបន្តជំរុញធ្វើការផ្លាស់ប្តូរព័ត៌មានឲ្យកាន់តែស៊ីជម្រៅ
ព្រមទាំងបង្កើតកម្មវិធីចែករំលែកចំណេះដឹងទាក់ទិននឹងការទប់ស្កាត់និងការកាត់បន្ថយហានិភ័យពីគ្រោះមហន្តរាយទាំងនៅក្នុងកម្រិតសហគមន៍កម្រិតជាតិកម្រិតតំបន់និងអន្តរជាតិទី3ការលើកកម្ពស់ភាពជាដៃគូព្រមទាំងការបង្កនិងធានានៅបរិយាកាសដែលបើកទូលាយនិងមានលក្ខណៈអនុគ្រោះដើម្បីជំរុញការចូលរួមពីសំណាក់ភាគីពាក់ព័ន្ធទាំងអស់នៅគ្រប់កម្រិតរួមទាំងក្រុមជនងាយរងគ្រោះផងដែរក្នុងការគ្រប់គ្រងគ្រោះមហន្តរាយពិសេសតាមរយៈនៃការគាំទ្រនៅភាពជាអ្នកដឹកនាំនិងការពង្រឹងសមត្ថភាពអនុវត្តនៅតាមសហគមន៍ទី4ការបញ្ចូលនៃការទប់ស្កាត់និងការកាត់បន្ថយហានិភ័យពីគ្រោះមហន្តរាយទៅក្នុងផែនការអភិវឌ្ឍនៅគ្រប់កម្រិតទាំងអស់ដោយផ្អែកលើអភិក្រមនៃការរៀបចំនិងអនុវត្តផែនការសកម្មភាពតាមតំបន់នីមួយៗដែលយកសហគមន៍ជាស្នូលនៃការធ្វើផែនការនិងដោយសហការជាមួយនឹងគ្រប់ភាគីពាក់ព័ន្ធទី5ការពង្រឹងផែនការត្រៀមបម្រុងឆ្លើយតបនឹងគ្រោះមហន្តរាយដែលមានយន្តការត្រឹមត្រូវដើម្បីធានាប្រសិទ្ធភាពនៃការអនុវត្តផែនការព្រមទាំងការបន្តពង្រឹងយន្តការជួយគាំទ្រដល់ប្រជាជនងាយរងគ្រោះទាំងនៅក្នុងពេលនិងក្រោយពេលមានគ្រោះមហន្តរាយតាមរយៈនៃការពង្រឹងស្ថាប័ននិងយន្តការពាក់ព័ន្ធជាពិសេសគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយរបស់ប្រទេសនីមួយៗនឹងការពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងគ្រប់ដៃគូពាក់ព័ន្ធទី6ការវិភាគថវិកាឲ្យបានគ្រប់គ្រាន់ទៅដល់ក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ដើម្បីបញ្ជ្រាបផែនការសកម្មភាពសម្រាប់កាត់បន្ថយហានិភ័យពីគ្រោះមហន្តរាយក៏ដូចជាសម្រាប់រៀបចំនិងអនុវត្តសំណាញ់សុវត្ថិភាពសង្គមនិងកម្មវិធីគាំពារសង្គមសម្ដៅកាត់បន្ថយហានិភ័យបង្កើនភាពធ្ងន់និងរក្សាសន្តិសុខស្បៀងការពង្រឹងនិងពង្រីកប្រព័ន្ធធានារ៉ាប់រងរួមទាំងការបន្តខិតខំបង្កើនផលិតផលធានារ៉ាប់រងថ្មីៗបន្ថែមទៀតផងដែរដើម្បីឆ្លើយតបទៅនឹងហានិភ័យនៃគ្រោះមហន្តរាយជាពិសេសការធានារ៉ាប់រងអាយុជីវិតនិងការធានារ៉ាប់រងខ្នាតតូចនៅថ្ងៃត្រង់ថ្ងៃដដែលនេះដែរឯកឧត្តមស៊ិនស៊ូអាបេនាយករដ្ឋមន្ត្រីជប៉ុនបានរៀបចំពិធីទទួលទានអាហារថ្ងៃត្រង់ជាមហាកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតជូនឯកឧត្តមលោកជំទាវប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនិងបណ្ដាគណៈប្រតិភូទាំងអស់ដែលមានវត្តមានអញ្ជើញមកចូលរួមសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសិនដៃប្រទេសជប៉ុនឯកឧត្តមស៊ិនស៊ូអាបេនាយករដ្ឋមន្ត្រីជប៉ុនមានប្រសាសន៍ថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចឯកឧត្តមលោកជំទាវប្រមុខរដ្ឋប្រមុខរដ្ឋអភិបាលនៃបណ្ដាប្រទេសនានាលើពិភពលោកដែលបានចំណាយពេលវេលាដ៏មានតម្លៃបំផុតអញ្ជើញមកចូលរួមនៅក្នុងពិធីសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសិនដៃប្រទេសជប៉ុនឯកឧត្តមនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាវត្តមានរបស់សម្ដេចឯកឧត្តមលោកជំទាវប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនិងគណៈប្រតិភូទាំងអស់នៅទីក្រុងសេនដៃប្រទេសជប៉ុននៅពេលនេះគឺពិតជាមានតម្លៃមិនអាចកាត់ថ្លៃបាន
និងគឺជាការធ្វើពលិកម្មយ៉ាងធំធេងសម្រាប់សន្តិភាពស្ថិរភាពនិងការអភិវឌ្ឍក្នុងតំបន់ពិសេសការរួមគ្នារិះរកគ្រប់មធ្យោបាយក្នុងការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយដែលបង្កឡើងដោយការបំរែបំរួលអាកាសធាតុនិងគ្រោះមហន្តរាយដែលបាននិងកំពុងកើតមានឡើងនៅក្នុងពិភពលោកនាពេលបច្ចុប្បន្ននៅក្នុងសន្ទរកថាខ្លីនោះឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនក្នុងនាមព្រះចៅអធិរាជនិងព្រះអធិរាជិនីក៏ដូចជាភរិយានិងប្រជាជនជប៉ុនទាំងអស់ឯកឧត្តមបានប្រសិទ្ធពរដល់ការស្នាក់នៅទីក្រុងសិនដៃប្រកបដោយសុវត្ថិភាពបំផុតដើម្បីជានិមិត្តរូបដល់ចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការនៃប្រជាជាតិទាំងអស់ក្នុងតំបន់និងពិភពលោកក្នុងឱកាសស្នាក់អាស្រ័យបំពេញការងារអញ្ជើញចូលរួមសន្និសីទពិភពលោកលើកទី3ស្តីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសិនដៃប្រទេសជប៉ុននៅរសៀលថ្ងៃទី14ខែមីនាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជំទាវអានិកហ្គេរ៉ាឌីនរដ្ឋលេខាធិការទទួលបន្ទុកអភិវឌ្ឍនិងហ្វ្រង់កូហ្វូនីនៃសាធារណរដ្ឋបារាំងចូលជួបសម្តេចកាកូសំនិងពិភាក្សាការងារក្នុងជំនួបពិភាក្សាគ្នានេះលោកជំទាវអានិកមានប្រសាសន៍ជម្រាបជូនសម្តេចតេជោនាយករដ្ឋមន្ត្រីថាកាលពីព្រឹកមិញក្នុងពិធីបើកសន្និសីទពិភពលោកលើកទី3ស្តីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយឯកឧត្តមរ៉ូឡង់ហ្វាយីស្ទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសបារាំងបានថ្លែងសន្ទរកថាដោយបានគូសបញ្ជាក់ថានៅខែធ្នូឆ្នាំ2015នេះប្រទេសបារាំងនឹងមានរៀបចំកិច្ចប្រជុំអន្តរជាតិស្តីពីការបំរែបំរួលអាកាសធាតុនៅទីក្រុងប៉ារីសប្រទេសបារាំងលោកជំទាវមានប្រសាសន៍បន្តថាកិច្ចប្រជុំអន្តរជាតិនោះគឺបារាំងចង់ប្រកាសឲ្យបណ្ដាប្រទេសទាំងអស់លើពិភពលោកមានយន្តការរួមក្នុងការប្រើប្រាស់ប្រព័ន្ធប្រកាសអាសន្នជាមុនតាមរយៈនៃការប្រើប្រាស់នៅប្រព័ន្ធប្រកាសអាសន្នជាមុននេះលោកជំទាវរដ្ឋលេខាធិការមានប្រសាសន៍ជម្រាបជូនសម្តេចតេជោនាយករដ្ឋមន្ត្រីថាតើសម្តេចមានការចាប់អារម្មណ៍និងមានការយល់ឃើញយ៉ាងណាជាការឆ្លើយតបសម្តេចតេជោនាយករដ្ឋមន្ត្រីបានសម្ដែងនូវការគាំទ្រនៅគំនិតប្រួយផ្ដើមដ៏មានសារៈសំខាន់នោះសម្តេចតេជោមានប្រសាសន៍បន្តថាសម្តេចមានបំណងចង់ឲ្យបណ្ដាប្រទេសទាំងអស់រួមចិត្តរួមថ្លើមគ្នាក្នុងការរិះរកនូវគំនិតល្អល្អក្នុងការបង្កើនឡើងនូវប្រព័ន្ធប្រកាសអាសន្នជាមុននេះដើម្បីប្រាប់ដល់ពិភពលោកទាំងមូលពីការបំរែបំរួលអាកាសធាតុដែលអាចកើតឡើងជាយថាហេតុក្នុងគោលបំណងបំរើផលប្រយោជន៍សម្រាប់ប្រទេសទាំងអស់នៅលើពិភពលោកយើងនេះពាក់ព័ន្ធនឹងគ្រោះមហន្តរាយនោះដែរលោកជំទាវមានប្រសាសន៍ជំរាបជូនសម្តេចតេជោថាតើនៅក្នុងប្រទេសកម្ពុជារាជរដ្ឋាភិបាលមានវិធានការយ៉ាងណាដើម្បីដោះស្រាយនៅបញ្ហាប្រឈមដែលបង្កឡើងដោយគ្រោះមហន្តរាយសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសនៅតាមបណ្ដោយដងទន្លេមេគង្គជាការពិតកម្ពុជាមានបទពិសោធន៍ខ្លាំងណាស់ហើយបទពិសោធន៍ដែលមានចរិតជាខ្មែរនោះគឺយើងជ្រើសរើសនៅទីទួលសុវត្ថិភាពពលគឺទីទួលសុវត្ថិភាពនោះមិនគ្រាន់តែដើម្បីជួយសង្គ្រោះតែអាយុជីវិតមនុស្សទេគឺជួយដល់អាយុជីវិតសត្វហើយទីទួលសុវត្ថិភាពនោះដែរគឺយើងធ្វើឡើងនៅតាមវត្តអារាមនិងសាលារៀនដែលសង់ខ្ពស់ពីផ្ទៃទឹកសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថានៅកម្ពុជាយន្តការនៃការដឹកនាំជួយសង្គ្រោះជនរងគ្រោះគឺមានកម្រិតខ្ពស់ណាស់ពលគឺដឹកនាំដោយនាយករដ្ឋមន្ត្រីផ្ទាល់តែម្ដងសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍សង្កត់ធ្ងន់ថានៅពេលមានគ្រោះមហន្តរាយម្ដងកម្ពុជាមិនគ្រាន់តែជួយសង្គ្រោះតែជីវិតមនុស្សសត្វប៉ុណ្ណោះទេគឺកម្ពុជាបានត្រៀមនៅស្បៀងពូជសម្រាប់ផ្ដល់ជូនដល់ប្រជាពលរដ្ឋរងគ្រោះស្ដារឡើងវិញនៅជីវភាពរបស់ពួកគេផងដែរលោកជំទាវអានិកមានប្រសាសន៍ជម្រាបជូនសម្តេចតេជោដែរថានៅថ្ងៃទី18ដល់ថ្ងៃទី20ខែឧសភាលោកជំទាវនឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅកម្ពុជាហើយតាមរយៈដំណើរទស្សនកិច្ចនោះលោកជំទាវនឹងធ្វើការពិភាក្សាលើកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរទៅលើការងារគ្រោះមហន្តរាយនិងការរឹតចំណងមិត្តភាពនៃប្រទេសទាំងពីរ
ពាក់ព័ន្ធទៅនឹងការលើកឡើងរបស់លោកជំទាវអនិកសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ស្វាគមន៍និងចង់ឃើញនៅទំនាក់ទំនងរបស់ប្រទេសទាំងពីរឈានដល់ចំណុចកំពូលថ្មីមួយទៀតពិសេសការរីកចម្រើនលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគវប្បធម៌និងអប់រំក្នុងជំនួបពិភាក្សាគ្នានោះដែរដោយសារតែនៅប្រទេសកម្ពុជាមាននៅទីភ្នាក់ងារអភិវឌ្ឍបារាំង AFD នោះសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាកម្ពុជានឹងធ្វើកិច្ចសហប្រតិបត្តិការឲ្យកាន់តែល្អប្រសើរថែមទៀតដើម្បីអភិវឌ្ឍប្រទេសកម្ពុជាឲ្យកាន់តែល្អប្រសើរឡើងថែមទៀតជាមួយគ្នានេះដោយសារតែកម្ពុជាបានបញ្ជូនទាហានថែរក្សាសន្តិភាពពិភពលោកទៅកាន់ប្រទេសនានានៅលើពិភពលោកពិសេសនៅក្នុងបណ្ដាប្រទេសសមាជិកហ្វ្រង់កូហ្វូនីផងនោះសម្ដេចសំណុំពរឲ្យដល់កងទ័ពបារាំងដែលមានវត្តមានជាមួយនឹងកងទ័ពកម្ពុជាបន្តសហការនិងផ្ដល់ព័ត៌មានដល់កងទ័ពកម្ពុជានិងប្រជាជននៅទីនោះមានសុវត្ថិភាពទាំងអស់គ្នាបន្តមកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជួបពិភាក្សាការងារទ្វេភាគីជាមួយឯកឧត្តមបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិក្នុងជំនួបពិភាក្សាគ្នានេះឯកឧត្តមបានគីមូនបានមានប្រសាសន៍ថ្លែងនៅអំណរគុណជូនចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានចំណាយនៅពេលវេលាដ៏មានតម្លៃអញ្ជើញមកចូលរួមសន្និសីទពិភពលោកលើកទី3ស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសេនដៃប្រទេសជប៉ុនជាមួយគ្នានេះឯកឧត្តមបានមានប្រសាសន៍សម្ដែងនៅការវាយតម្លៃខ្ពស់និងកោតសរសើរជូនចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានជំរុញឲ្យមានវប្បធម៌សន្តិនិកនយោបាយជាពិសេសជាមួយនឹងគណៈបកប្រឆាំងនៅកម្ពុជាព្រមទាំងបានវាយតម្លៃខ្ពស់ចំពោះការរីកចម្រើនទាំងនយោបាយនិងសេដ្ឋកិច្ចរបស់កម្ពុជាជាពិសេសការសម្រេចបាននូវលទ្ធផលជាផ្លែផ្កានៃការអនុវត្តសេចក្តីប្រកាសសហសវត្តរបស់អង្គការសហប្រជាជាតិលើចំណុចអតិភិបទាំង9របស់ខ្លួនក្នុងជំនួបពិភាក្សាគ្នានោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមបានគីមូនបានពិភាក្សាយ៉ាងយកចិត្តទុកដាក់ចំពោះសាលាក្តីកាត់ទោសមេដឹកនាំខ្មែរក្រហមក្នុងនោះឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិបានវាយតម្លៃខ្ពស់ចំពោះការចូលរួមពិភាក្សាទានរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងកិច្ចខិតខំប្រឹងប្រែងជួយផ្តល់នូវថវិកាដល់ការបើកប្រាក់បៀវត្សដល់បុគ្គលិកជាតិរបស់កម្ពុជាហើយខាងផ្នែកអន្តរជាតិជាបន្ទុករបស់អង្គការសហប្រជាជាតិក្នុងការស្វែងរកថវិកាដោយផ្ទាល់ដើម្បីឲ្យមាននិរន្តរភាពទៅមុខជាបន្តបន្ទាប់ពាក់ព័ន្ធទៅនឹងការប្រារព្ធខួប70ឆ្នាំរបស់អង្គការសហប្រជាជាតិដែលនឹងប្រារព្ធធ្វើឡើងនៅខែកញ្ញាឆ្នាំ2015ឯកឧត្តមបានគីមូនបានគ្រប់អញ្ជើញសម្ដេចតេជោចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជារំលឹកខួបនោះព្រោះគឺជាកិច្ចប្រជុំកម្ពុជាដ៏មានសារៈសំខាន់ក្នុងការពិភាក្សាសម្រាប់បណ្ដាប្រទេសទាំងអស់ក្នុងពិភពលោកដែលពាក់ព័ន្ធទៅនឹងដំណាក់កាលក្រោយឆ្នាំ2015ដែលជាសេចក្តីប្រកាសសហសវត្តរបស់អង្គការសហប្រជាជាតិជាការឆ្លើយតបសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាពេលវេលានោះសម្ដេចមានការជួបរវល់និងកិច្ចការជាច្រើននៅក្នុងប្រទេសតាមរយៈនេះសម្ដេចនឹងចាត់តាំងឲ្យឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាតិឈុនអញ្ជើញទៅចូលរួមកិច្ចប្រជុំនោះនៅក្នុងកិច្ចពិភាក្សាគ្នានោះដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ជំរាបជូនឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិដែលថាដោយសារតែបញ្ហាគ្រោះមហន្តរាយគឺជាបញ្ហាដែលត្រូវយកចិត្តទុកដាក់បំផុតនោះកម្ពុជាបានរៀបចំតាក់តែងច្បាប់ស្ដីពីការគ្រប់គ្រងគ្រោះមហន្តរាយហើយដែលច្បាប់នោះមកដល់ពេលនេះកំពុងតែស្ថិតនៅក្នុងដៃសភាសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថានៅពេលដែលច្បាប់នោះដាក់ឲ្យអនុវត្តកម្ពុជានឹងមានភាពប្រកបនិយមក្នុងការគ្រប់គ្រងគ្រោះមហន្តរាយនៅកម្ពុជានៅវេលាថ្ងៃត្រង់ថ្ងៃទី15ខែមីនាឆ្នាំ2015ដែលជាថ្ងៃទី2នៃការស្នាក់អាស្រ័យអញ្ជើញចូលរួមសន្និសីទពិភពលោកលើកទី3ស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសេនដៃប្រទេសជប៉ុនអាចារ្យដំស៊ិនសូអាបេនាយករដ្ឋមន្ត្រីជប៉ុនបានរៀបចំពិធីទទួលអាហារការងារថ្ងៃត្រង់ជាមហាកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជនខ្ពស់រាជរដ្ឋាភិបាលកម្ពុជា
ឯកឧត្តមស៊ិនសូអាបេនាយករដ្ឋមន្ត្រីជប៉ុនមានប្រសាសន៍ថ្លែងនៅអំណរគុណជូនចំពោះសម្តេចតេជោនាយករដ្ឋមន្ត្រីដែលបានអញ្ជើញចូលរួមសន្និសីទពិភពលោកលើកទី3ស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសេនដាយប្រទេសជប៉ុនដែលបានធ្វើឲ្យសន្និសីទនេះទទួលបានជោគជ័យដ៏ត្រចះត្រចង់បំផុតឯកឧត្តមនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាដោយសារឆ្នាំ2015នេះគឺជាខួប60ឆ្នាំនៃការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការមិត្តភាពនៃប្រទេសទាំងពីរកម្ពុជាជប៉ុនគឺពិតជាមានកត្តាសំខាន់ខ្លាំងណាស់នៅក្នុងទំនាក់ទំនងរបស់ប្រទេសទាំងពីរសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ឯកភាពចំពោះការលើកឡើងរបស់ឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនស៊ិនសូអាបេចំពោះទំនាក់ទំនងដ៏ស្អិតរមួតនៃប្រទេសទាំងពីរក្នុងរយៈពេល60ឆ្នាំបន្ទាប់ពីការចុះហត្ថលេខានោះមកសម្តេចក៏បានចាត់ទុកថានេះគឺជាឱកាសដ៏ល្អដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការនិងទំនាក់ទំនងនៃប្រទេសទាំងពីរឲ្យកាន់តែឈានដល់ចំណុចកំពូលថ្មីមួយទៀតសម្តេចតេជោមានប្រសាសន៍បន្តថានៅថ្ងៃទី6ខែមេសាខាងមុខនេះដោយបានការឯកភាពពីភាគីជប៉ុនកម្ពុជានិងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការស្ពានអ្នកលឿងដែលត្រូវបានប្រសិទ្ធនាមថាស្ពានស៊ូបាសាជាចំណងដៃដ៏ពិសិដ្ឋរបស់រដ្ឋាភិបាលនិងប្រជាជនជប៉ុនដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជាបានប្រើប្រាស់នៅមុនពិធីបុណ្យចូលឆ្នាំខ្មែរចូលមកដល់ដែលនោះគឺជាតំណាងជាក់ស្ដែងនៃចំណងមិត្តភាពកិច្ចសហប្រតិបត្តិការនិងទំនាក់ទំនងល្អនៃប្រទេសទាំងពីរឯកឧត្តមស៊ិនសូអាបេមានប្រសាសន៍ស្វាគមន៍ចំពោះការដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅស្ពានអ្នកលឿងនិងថ្លែងអំណរគុណជូនចំពោះសម្តេចតេជោនាយករដ្ឋមន្ត្រីដែលបានដាក់រូបសញ្ញាស្ពានគីសូណានិងស្ពានអ្នកលឿងហៅថាស្ពានស៊ូបាសានៅក្នុងក្រដាសប្រាក់500រៀលដែលជារូបិយប័ណ្ណថ្មីរបស់កម្ពុជាឯកឧត្តមក៏បានបញ្ជាក់ដែរថាឯកឧត្តមបានទទួលក្រដាសប្រាក់ដែលរូបសម្ដេចបានផ្ញើជូនឯកឧត្តមរួចហើយតាមរយៈឯកឧត្តមអនុរដ្ឋមន្ត្រីការបរទេសជប៉ុនឯកឧត្តមមានប្រសាសន៍បន្តថាជប៉ុននឹងបន្តរួមចំណែកដល់ការពង្រឹងការតភ្ជាប់នោះជាពិសេសតភ្ជាប់រវាងកម្ពុជាជាមួយនឹងប្រទេសជិតខាងក្នុងតំបន់អាស៊ានឯកឧត្តមមានប្រសាសន៍សង្កត់ធ្ងន់ថាដោយសារតែគម្រោងនៃការតភ្ជាប់នោះមានគុណភាពខ្ពស់ជប៉ុននឹងផ្ដល់នូវកម្ចីសម្បទានដល់កម្ពុជាដែលមានទឹកប្រាក់ 19,200 លានយេនសម្រាប់ការកសាងកំណត់ផ្លូវជាតិលេខ5ក្នុងចំនួនពីសារបាយការងារនោះដែរឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនបានមានប្រសាសន៍ថាបច្ចុប្បន្ននេះសន្ទុះនៃការវិនិយោគរបស់ជប៉ុននៅកម្ពុជាមានការកើនឡើងឯកឧត្តមមានសេចក្តីសង្ឃឹមថារាជរដ្ឋាភិបាលកម្ពុជានឹងបន្តជំរុញយ៉ាងណាឲ្យបរិយាកាសវិនិយោគនៅកម្ពុជាកាន់តែមានស្ថិរភាពជាពិសេសពាក់ព័ន្ធនឹងថ្លៃអគ្គិសនីជាមួយគ្នានេះឯកឧត្តមចង់ឃើញការអនុវត្តកិច្ចព្រមព្រៀងនៃវិស័យអាកាសចររបស់ប្រទេសទាំងពីរដែលបានចុះហត្ថលេខាកាលពីខែមករាកន្លងទៅឲ្យបានចេញដំណើរការជារូបរាងនៅពេលខាងមុខឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនក៏បានស្វាគមន៍ចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានលើកលែងទឹកដីការលើលិខិតឆ្លងដែនទៅការនិងការទូតរបស់ប្រទេសជប៉ុនជាមួយគ្នានេះឯកឧត្តមក៏ចង់ឃើញផងដែរនៃការផ្លាស់ប្ដូរប្រជាប្រដ្ឋនៃប្រទេសទាំងពីរតាក់ទិនទៅនឹងការបើកឲ្យមានការហោះហើរត្រង់នៃប្រទេសទាំងពីរសម្តេចតេជោមានប្រសាសន៍ថាសេវាហោះហើរគឺវាពាក់ព័ន្ធនឹងក្រុមហ៊ុនហោះហើរផ្ទាល់តាមរយៈនេះសម្តេចមានប្រសាសន៍ស្នើឲ្យមានការគ្រប់គ្រងពីឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនដើម្បីឲ្យសេវាហោះហើរបានចេញជារូបរាងពាក់ព័ន្ធបញ្ហានេះឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនមានប្រសាសន៍ថានេះគឺជាលើកទី1ហើយដែលឯកឧត្តមបានឃើញក្រុមហ៊ុនអាកាសចរជប៉ុនអាណាមានចំណាប់អារម្មណ៍ចំពោះការហោះហើរត្រង់នោះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយឯកឧត្តមនឹងខិតខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យច្បាប់ស្ដីពីការហោះហើរនៃវិស័យអាកាសចរស៊ីវិលរបស់ប្រទេសទាំងពីរបានចេញជារូបរាងពីរដ្ឋសភាឯកឧត្តមបានផ្ដល់នៅសេចក្តីសង្ឃឹមថានឹងមានការហោះហើរត្រង់នៅពេលដ៏ខ្លីខាងមុខនេះក្នុងនាមជាប្រទេសស្រឡាញ់សន្តិភាពជ
ចាប់តាំងពីក្រោយសង្គ្រាមលោកលើកទី2ជាពិសេសការបន្តដើរតួនាទីថែរក្សាសន្តិភាពសម្រាប់ពិភពលោកនាពេលកន្លងមកឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនមានប្រសាសន៍ស្នើឲ្យសម្ដេចតេជោនាយករដ្ឋមន្ត្រីគ្រប់គ្រងនៅតួនាទីជប៉ុនក្នុងការថែរក្សាសន្តិភាពសម្រាប់ពិភពលោកឯកឧត្តមនាយករដ្ឋមន្ត្រីបន្តថានៅខែមិថុនាខាងមុខជប៉ុននឹងរៀបចំសិក្ខាសាលាជាន់ខ្ពស់មួយពាក់ព័ន្ធទៅនឹងការកសាងនិងថែរក្សាសន្តិភាពនោះដោយផ្ដើមចេញពីបទពិសោធន៍ដែលជប៉ុនមានក្នុងការរួមចំណែកថែរក្សាសន្តិភាពសម្រាប់កម្ពុជាកាលពីដើមទសវត្សរ៍ទី90នោះមកតាក់ទិនទៅនឹងបញ្ហានេះសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាកម្ពុជាគាំទ្រនៅរាល់សកម្មភាពថែរក្សាសន្តិភាពពិភពលោកដែលស្ថិតនៅក្នុងក្របខ័ណ្ឌនៃដំបូលរបស់អង្គការសហប្រជាជាតិក្នុងចំនួនពិភាក្សាគ្នានោះដែរឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនមានប្រសាសន៍សម្ដែងនៃការរីករាយចំពោះការកែតម្រង់នានាក្នុងប្រទេសកម្ពុជាជាពិសេសការកែតម្រង់លើការបោះឆ្នោតនោះសោតគឺផ្ដើមចេញពីការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីតាក់ទិនទៅនឹងការកែតម្រង់ការបោះឆ្នោតនោះឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនមានជំនឿយ៉ាងមុតមមថាគណៈបកទាំងពីរនឹងបន្តការចរចាគ្នាដើម្បីឈានទៅសម្រេចទាំងស្រុងនៅពេលឆាប់ៗខាងមុខហើយជប៉ុននឹងជួយដល់កម្ពុជាតាមរយៈការបញ្ជូនអ្នកឯកទេសរបស់ខ្លួនក្នុងការជួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតជាការឆ្លើយតបសម្ដេចតេជោមានប្រសាសន៍ថាមកដល់ពេលនេះគណៈបកទាំងពីរបានធ្វើការរួមគ្នាដើម្បីឈានទៅសម្រេចក្នុងពេលដ៏ខ្លីខាងមុខពោលគឺថ្ងៃទី19មិនិនាខាងមុខនេះនឹងមានការជជែកដេញដោលគ្នាក្នុងសភាសម្ដេចបានបន្តថាអ្វីៗកំពុងដំណើរការទៅមុខហើយនៅពេលដែលច្បាប់បោះឆ្នោតថ្មីដំណើរការហើយនោះជប៉ុនអាចបញ្ជូនអ្នកឯកទេសបោះឆ្នោតមកកម្ពុជាបញ្ហាសំខាន់គឺការជួយរៀបចំបញ្ជីបោះឆ្នោតដល់កម្ពុជាដោយសារតែនៅឆ្នាំ2017កម្ពុជាមានការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងឆ្នាំ2018ការបោះឆ្នោតសកលជ្រើសតាំងតំណាងរាស្ត្រក្នុងចំនួនពិភាក្សាគ្នានោះដែរប្រមុខរដ្ឋាភិបាលនៃប្រទេសទាំងពីរជប៉ុនកម្ពុជាក៏បានពិភាក្សាគ្នាយ៉ាងល្អិតល្អន់ជុំវិញសភាពការតំបន់និងអន្តរជាតិដែលមានការយកចិត្តទុកដាក់ដូចគ្នាក្នុងជំនួបពិភាក្សាគ្នានោះដែរអាចឧត្តមស៊ិនសូអាបេមានប្រសាសន៍ថ្លែងអំណរគុណជូនចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងរាជរដ្ឋាភិបាលកម្ពុជាដែលបានគាំទ្រចំពោះប្រទេសជប៉ុនសម្រាប់បេក្ខភាពសមាជិកមិនអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាពិសេសក្រោយការកែតម្រង់អង្គការសហប្រជាជាតិមកនោះបន្ទាប់ពីការស្នាក់អាស្រ័យអញ្ជើញចូលរួមសន្និសីទពិភពលោកលើកទី3ស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសិនដាយប្រទេសជប៉ុនរយៈពេល2ថ្ងៃប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់រួចមកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានអញ្ជើញធ្វើដំណើរចាក់ចេញពីទីក្រុងសិនដាយតាមរថភ្លើងល្បឿនលឿនក្នុងដំណើរមកកាន់ទីក្រុងតូក្យូប្រទេសជប៉ុនសូមបញ្ជាក់ថាសិនដាយគឺជាទីក្រុងមួយស្ថិតនៅតំបន់ឆ្នេរសមុទ្រប៉ាស៊ីហ្វិកក្នុងខេត្តមីយ៉ាគីតំបន់តូហូគីភាគអេសាននៃប្រទេសជប៉ុននិងមានចម្ងាយប្រមាណ112គីឡូម៉ែត្រពីទីក្រុងតូក្យូទីក្រុងនេះត្រូវបានបង្កើតឡើងនៅឆ្នាំ1600នៅក្នុងរបបសាករេភូមិដោយស្ដេចក្រាញ់ដេតម៉ាសាមូនដែលបានផ្លាស់ប្ដូរទីក្រុងពីអ៊ីវ៉េតយ៉ាម៉ាទីក្រុងសិនដាយមានផ្ទៃដីទំហំ788គីឡូម៉ែត្រការ៉េនិងមានប្រជាជនរស់នៅជាង1លាននាក់ប្រជាជនភាគច្រើន79សែននាក់ស្មើនឹងប្រមាណ 88%រស់នៅក្នុងតំបន់ទីក្រុងក្បែរស្ថានីយ៍រថភ្លើងដែលមានផ្ទៃដីប្រមាណ 16% ប៉ុណ្ណោះសិនដាយជាមជ្ឈមណ្ឌលសេដ្ឋកិច្ចដ៏សំខាន់ដោយសារទីក្រុងនេះមានកំពង់ផែអន្តរជាតិធំជាងគេនៅក្នុងតំបន់តូហូគីនិងមានប្រព័ន្ធភស្តុភារប្រព័ន្ធដឹកជញ្ជូនល្អប្រសើរដែលបំពេញតួនាទីយ៉ាងសំខាន់ក្នុងការបញ្ជូនផ្ទៃទំនិញនៅក្នុងតំបន់និងអន្តរជាតិ
ធ្វើឲ្យវិស័យពាណិជ្ជកម្មនិងសេវាកម្មក្លាយជាឧស្សាហកម្មចម្បងដែលបានផ្ដល់ការងារប្រហែល 2/3 នៃការងារទូទាំងខេត្តមីយ៉ាគីភាគច្រើននៃទំនិញកុងតឺន័រត្រូវបានដឹកជញ្ជូនទៅកាន់អាស៊ីអាគ្នេយ៍និងអាមេរិកខាងជើងសេនដៃគឺជាទីក្រុងដែលរងនឹងការបំផ្លិចបំផ្លាញស្ទើរតែទាំងស្រុងដោយសារការរញ្ជួយដីនិងរលកយក្សស៊ូណាមីកាលពីថ្ងៃទី11ខែមីនាឆ្នាំ2011ទិន្នន័យនៃការខូចខាតដែលបានផ្សព្វផ្សាយដោយក្រុមការងារស្ដារឡើងវិញរបស់ទីក្រុងសៀនដៃបានបង្ហាញថាតម្លៃខូចខាតសរុបគិតជាទឹកប្រាក់ប្រហែល 1,300,000 លៀនយេនជាង 1,000 លៀនដុល្លារអាមេរិកផ្ទៃដីជាង 4,500 ហិកតាក្នុងនោះ 1,800 ហិកតាជាផ្ទៃដីកសិកម្មដែលគ្រប់គងតម្រូវការរបស់ទីក្រុងសៀនដៃត្រូវបានបំផ្លិចបំផ្លាញខ្ទេចខ្ទីចំនួនមនុស្សស្លាប់និងបាត់បង់ប្រមាណជាង700នាក់និងមានជនរងគ្រោះប្រហែល26,000នាក់គំនរកំទេចកំទីប្រហែល 2.65 លានតោនភ្លាមៗក្រោយគ្រោះរញ្ជួយដីប្រជាជនប្រមាណ100,000នាក់រស់នៅក្នុងផ្ទះសង់បណ្ដោះអាសន្ន